តើ one and ones មួយអត់ s មួយមាន s គេប្រើយ៉ាងម៉េចតោះរៀនវេយ្យាករណ៍ one and ones ទាំងអស់គ្នាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ one ហើយនិង ones We use one and ones to replace nouns that we have mentionedយើងប្រើប្រាស់ one ហើយនិង ones សម្រាប់ជំនួសនាមដែលយើងបានលើកឡើង one ហើយនិង ones ប្រើក្នុងគោលបំណងតែមួយគឺដើម្បីជំនួសនាមដែលយើងបានលើកឡើងពីមុនមកប៉ុន្តែភាពខុសគ្នាត្រង់ថា We use one to replace singular nouns យើងប្រើប្រាស់ one សម្រាប់ជំនួសតែ singular nouns គឺសម្រាប់តែនាមឯកវចនៈតែប៉ុណ្ណោះឧទាហរណ៍ Where is the car The red one over there យើងមើលពាក្យ car គឺនាមឯកវចនៈ singular noun យើងជំនួសមកវិញដោយប្រើពាក្យ one ដើម្បីជៀសវាងការនិយាយពាក្យ car ឡើងវិញដូច្នេះ one ជំនួសឲ្យពាក្យ car ឧទាហរណ៍មួយទៀត Who is Madi He is the one who sitting there សូមមើលពាក្យ Madi គឺជានាមឯកវចនៈ singular noun យើងជំនួសមកវិញដោយប្រើពាក្យ one ដើម្បីជៀសវាងការនិយាយឈ្មោះ Madi ម្ដងទៀតដូច្នេះ one ជំនួសឲ្យឈ្មោះ Madi ផ្ទុយទៅវិញ We use ones to replace plural nouns យើងប្រើប្រាស់ ones សម្រាប់ជំនួស plural nouns គឺសម្រាប់តែនាមពហុវចនៈនាមដែលច្រើនចាប់ពី2ឡើងទៅឧទាហរណ៍ Do you have two pens Yes the ones on my table យើងមើលពាក្យ two pens គឺជានាមពហុវចនៈ plural noun យើងជំនួសមកវិញដោយប្រើពាក្យ ones មាន s ដើម្បីជៀសវាងការនិយាយ two pens ម្ដងទៀតដូច្នេះ ones ជំនួសឲ្យ two pens ឧទាហរណ៍ចុងក្រោយ What color of trousers do you prefer The black ones សូមមើលពាក្យ trousers គឺជានាមពហុវចនៈ plural noun យើងជំនួសមកវិញដោយប្រើពាក្យ ones ដើម្បីជៀសវាងការនិយាយពាក្យ trousers ម្ដងទៀតដូច្នេះ ones ជំនួសឲ្យពាក្យ trousers សរុបមកវិញ singular nouns យើងជំនួសដោយពាក្យ one plural nouns យើងជំនួសដោយពាក្យ ones